សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានលើកយកមេរៀនមួយទៀតហើយមកធ្វើការបង្ហាញជូនអ្នកទាំងអស់គ្នាដែលតពីមេរៀនយើងមុនកាលពីមេរៀនយើងមុនយើងបានធ្វើនៅលំហាត់មួយនេះបងប្អូនគេអញ្ចឹងលំហាត់ដែលមានស្ថានបែបនេះឥឡូវយើងចូលដល់លំហាត់ទី2លំហាត់ទី2មានរូបរាងវាបែបនេះបងប្អូនគេតែរូបភាពហ្នឹងខ្ញុំបានទាញវាចូលក្នុងកម្មវិធីយកទៅហាត់ដើម្បីទាញវាចូលបានបងប្អូនគ្រាន់តែចាប់រូបភាពហ្នឹងមកដាក់ចូលក្នុងកម្មវិធីក៏បានឬក៏ copy វាមកផាសនៅចំណុចនេះក៏បានដែរបងប្អូនតែមាន tool ផាសមួយអញ្ចឹងឥឡូវយើងចាប់ផ្ដើមគូវាទាំងអស់គ្នាតើជំនាញដំបូងខ្ញុំគូពីខាងក្រោមនេះបងប្អូនគេឥឡូវខ្ញុំបី comment line មួយ enter ប្រវែងគេឲ្យមកប្រវែងនេះគេឲ្យមក5 5.50 ខ្ញុំបីឡាញ 5.50 enter បន្ទាប់មកឡើងទៅលើនេះគេឲ្យមក2ប្រវែងវា2បងប្អូនវា2ខ្ញុំបី2ទៀត2 enter តោះមកខ្ញុំធ្វើការផ្ដាច់វាវិញផ្ដាច់ឡាញយើងចុច key erase មកយើងផ្ដាច់វាឬក៏យើងចុច enter ផ្ដាច់វាមានការផ្ដាច់បងប្អូនឥឡូវខ្ញុំប្រើ comment line មួយទៀត line enter ខ្ញុំភ្ជាប់ពីចំណុចនេះគេឲ្យមក4បងប្អូនខ្ញុំបី4ខ្ញុំប្របែកនេះគេឲ្យមក 4.25 ខាងលើណាផ្ទៃខាងលើ 4.25 enter ទៀតតបមកខ្ញុំភ្ជាប់ line នេះហើយខ្ញុំភ្ជាប់អានេះហើយដូចរងខ្ញុំភ្ជាប់អាហ្នឹងហើយមកខ្ញុំផ្ដាច់វិញ enter ផ្ដាច់បានប៉ុណ្្នឹងហើយខ្ញុំទាញចូលខ្ញុំស្មើបន្ទាប់មកយើងចាប់ដើមគូរំពងរូបភាពនេះរៀងស្រួលទេបងប្អូនគេពួកគេឲ្យមកຂະຫນາດវាជាក់លាក់ឥឡូវខ្ញុំចាប់ដើមគូរំពងខ្ញុំ line enter មួយទៀតគូរំពងខាងក្រោមមុនបងប្អូនគេឲ្យនេះអារំពងនេះពីចំណុចខាងនេះមកបងប្អូនគេឡើងខ្ញុំចូលនេះបងប្អូនគេឡើងខខ្ញុំចូលនេះពីចំណុចហ្នឹងមកគេឲ្យ3ចំណុចហ្នឹងមកខាងនេះគេឲ្យមក3មក enter ខ្ញុំផ្ដាច់វាសិនហើយមកខ្ញុំប្រើ comment x line មួយសិន x line ដើម្បីដាក់អាវាមកនេះឡើងចំណុច3វិញហ្នឹងបងណាចំណុច3វិញនេះចំណុច3វិញបានអាមួយគេអា9មួយនេះអាឈោអញ្ចឹងខ្ញុំនៅខាងអាផ្ដេកនេះខ្ញុំវាយ comment line មួយទៀតតោះមកខ្ញុំឡើងទៅលើគេឲ្យឡើងទៅលើខាងចំណុចខាងនេះម្ដងគេឲ្យ 1.50 ហើយមកខ្ញុំ enter ខ្ញុំផ្ដាច់វាវិញ enter ហើយខ្ញុំមិនចេះវិញបងប្អូនហើយចាំខ្ញុំលុបវាវិញមកគេឲ្យកម្មដំបងនេះបងប្អូនគេឲ្យកម្មគេឲ្យផ្ចិតបងប្អូនផ្ចិតចាត់ច្រឡំកម្មហ្នឹងបងប្អូនផ្ចិតគេឲ្យផ្ចិតហ្នឹងឥឡូវខ្ញុំវាយផ្ចិតខ្ញុំវាយ comment C enter ហើយមកយើងវាយសត D ទៀត D enter មួយទៀតបងប្អូនទេសុំទៅបងប្អូនមកសាទៀតZ enter ហើយយើងចុចចំណុចមកចំណុចដែលយើងទៅពងហ្នឹងហើយមកយើងវាយអក្សរ D អញ្ចឹងយើងវាយអក្សរ D ហើយយើងវាយចំនួនមកបច្ចិតគេឲ្យប៉ុន្មានគេឲ្យ2បងខាងក្រៅគេឲ្យ2ខ្ញុំវាយលេខ2ខ្ញុំ enter តែបានរង្វង់ធំមកវិញបងប្អូនគេឯរង្វង់តូចនេះបងប្អូនគេឲ្យមក1 អញ្ចឹ
ចឹងខ្ញុំវាយដូចគ្នាដែរ C enter ដាក់ចង់ចំណុចកណ្ដាលហើយខ្ញុំវាយអក្សរ D enter ហើយខ្ញុំវាយលេខ1គេបានកំពុងគេមកแล้วឥឡូវខ្ញុំធ្វើការលុបនេះវិញឲ្យច្រឡំលុបដូចគ្នាដែរលុបបន្ទាត់ជន់គ្នាចោលឥឡូវយើងបានដំបង2ហ្នឹងហើយនៅដំបងមួយទៀតខ្ញុំវាយក៏មិនឡើងដែរ line enter អីខ្ញុំឡើងទៅលើគេឲ្យមក2.50 ខ្ញុំ enter វានៅចំណុចនេះបងប្អូនគេអញ្ចឹងគេឲ្យមកខាងលើនេះខ្ញុំឡើង enter មួយទៀតគេឲ្យមកខាងលើនេះគឺ1ខ្ញុំ1 enter ខ្ញុំចូលមកកោមួយហើយមកខ្ញុំគេយើងបានអាក់វាសងខាងហើយខ្ញុំចាប់ដល់គូដំបងហ្នឹងគេឲ្យចិត្តដូចគ្នាបងប្អូនចិត្តវាគឺ1អញ្ចឹងអក្សរ D enter ហើយលេខ1 enter ឥឡូវខ្ញុំចាប់ផ្ដើមលុបអានេះចោលវិញហើយលុបឲ្យបន្ទាត់ដាច់នេះវិញវាបន្ទាត់យើងគូជន់គ្នាណាឥឡូវយើងបានហើយយើងចាប់ដើមធ្វើដាក់អាកំបងខ្ញុំដូរ layer មួយពេលគូបងប្អូនត្រូវមានយក layer មកប្រើបងប្អូនកុំឲ្យវាជន់គ្នាជន់ color គ្នានេះហើយមួយទៀតគឺកម្រាស់បន្ទាត់កម្រាស់បន្ទាត់ឃើញអានេះវាធំហ្នឹងបងប្អូននេះខាងលើនេះអានេះវាធំហ៎កម្រាស់នេះធំកម្រាស់បន្ទាត់នេះវាមើលទៅវាស្ដើងវិញអានេះជាងក្រាស់ជាងទេមើលហ្នឹងទីចិត្តខ្ញុំនឹងប្រាប់មានបងប្អូនគាត់ខ្លះគាត់ថ្មីគាត់កំណត់កម្រាស់បន្ទាត់ដែរប៉ុន្តែវាអត់បង្ហាញឥឡូវយើងគូអាក់វាខ្ញុំឡាញមួយទៀតអាក់ដំបូងខ្ញុំដាក់ចំខាងលើបងមួយវាធ្វើមួយទៀតគូអាបងពីនេះអាដូចគ្នាដែរអូខេដំបងឥឡូវយើងបានអាដំបងហើយយើងចាប់ផ្ដើមដាក់ខ្នាតមុននឹងចូលតដាក់ខ្នាតខ្ញុំសូមប្រាប់កន្លែងនេះកន្លែងបន្ទាត់នេះបន្ទាត់កម្រាស់បន្ទាត់នេះបងប្អូនគេឃើញពេលបងប្អូនខ្លះគាត់កំណត់កម្រាស់បន្ទាត់ដែរគាត់តែមើលទៅវាឃើញតូចអញ្ចឹងដើម្បីមើលឃើញវាទៅតាម layer ដែលយើងបានកំណត់កម្រាស់បន្ទាត់ដែលយើងបានកំណត់បងប្អូនចូលក្នុងកន្លែងនេះដូចចំណុចនេះ customize នេះបងប្អូនគេមកបងប្អូន tick នៅវាថា line back បងប្អូនមានទាំងសូកន្លែងនេះបងប្អូននេះកន្លែងនេះបងប្អូនឥឡូវខ្ញុំធ្វើការបិទវាវិញគេទៅពេលដែលបិទបងប្អូនឃើញបន្ទាត់វាឃើញវាប៉ិនគ្នាទាំងតែបន្ទាត់មួយនេះបន្ទាត់ពណ៌លឿងនេះគឺវាធំជាងបន្ទាត់ពណ៌ខ្មៅនេះវាធំជាងខ្ញុំកំណត់ទៅធំជាងអាយ20-30 ដងអញ្ចឹងវាបើទៅប៉ិនគ្នាអញ្ចឹងវាមើលទៅវាដល់ពេលវាជន់លើគ្នាវាអាចពណ៌ណាលុបចឹងបងប្អូនអញ្ចឹងដើម្បីយើងកំណត់បន្ទាត់ហើយកម្រាស់បន្ទាត់ហើយវាមើលឃើញយើងទៅដាក់ទីតាំងហ្នឹងបងប្អូនកម្រាស់បន្ទាត់នេះយើងចុចលើហ្នឹងមកវានឹងបង្ហាញកម្រាស់បន្
តដែលយើងបានកំណត់ឥឡូវយើងចូលដល់10ຂະຫນາດបងប្អូន10ຂະຫນາດយើងនេះដោយសារខ្ញុំបង្កើត layer dimension ហើយបងប្អូនមកខ្ញុំវាយពីនេះខ្ញុំចាប់យកនេះខ្ញុំវាឲ្យមក4.25 មកខាងក្រោមគេឲ្យមក5.50 មកអានេះគឺ3ចំណែកខាងនេះបងប្អូននេះឡើងទៅអានេះគេឲ្យមក5 1.50 បងប្អូន 1.50 đây có bộ sở bộ vì piបងប្អូនឃើញដូចបកគេមួយទៀតដំបងនេះមួយទៀតđâyខ្ញុំយកមួយទៀតហើយមិនសិនមួយទៀតនេះគេឲ្យ 2.50 គេបងប្អូនទៅនៅមួយទៀតខាងលើនេះនេះគេឲ្យមក1អូខេឥឡូវយើងបានតែមិនសិនសងខាងấyនៅកំពុងខ្ញុំចូលដល់មិនសិនដែរមកខ្ញុំប៉ះលើផ្ទៃកំពុងផ្ទៃខាងក្រៅបងប្អូនអូខេហើយខ្ញុំចាប់ទាញបន្តិចមកអញ្ចឹងអានេះវាចិត្តរបស់វាគឺ2មួយទៀតខ្ញុំ enter មួយទៀតអត់មកខ្ញុំទីនៅខាងក្រៅចេះអញ្ចឹងអាកំប៉ុងខាងក្នុងនេះគឺ1បងប្អូនគេចិត្តរបស់វាគឺ1ឥឡូវយើងទៀងទាត់ឡើងវិញទៅគ្នាមើលទៅវាត្រូវអត់ហ្នឹងហើយຂະຫນາດដូចជាអស់ហើយបងប្អូនអញ្ចឹងលំហាត់ទី2របស់យើងគឺមានស្ថានបែបហ្នឹងបងគេដូចរបស់គេដែរអញ្ចឹងមេរៀនទី2របស់យើងនេះគឺវាដូចជាចប់ហើយបងប្អូនមើលខ្ញុំឆែកមើលមេរៀនទី3មកបងប្អូនតើនៅសល់មេរៀននេះគេទៀតការគូនេះមេរៀនទី3អញ្ចឹងមេរៀនទី2នេះមើលទៅដូចជាអស់ហើយបងប្អូនខ្ញុំសូមបញ្ចប់វាដល់ប៉ុណ្ណឹងបាទសូមអរគុណសម្រាប់ទស្សនាវីដេអូរបស់ខ្ញុំបងប្អូនជួបគ្នានៅមេរៀនបន្តទៀតមេរៀនទី3អរគុណបាទ